សួស្តីនេះកូនស្ទុបរីដែលយើងផ្សំវ័ននៅលើរោងល្អណាស់ហើយពេលផ្សំវ័នយើងដោតវាជុចវ័នទៅដីហើយលើកមែកវាឡើងលើពេលអញ្ចឹងវាអត់សូវមានងាប់ទេណាវាល្អបានច្រើនហើយវាឆាប់ងាយនឹងឆាប់ចាប់ឫសខ្ញុំផ្សំវ័រវាចាច់ឫសទៅក្នុងដីហើយលើកមែកវាឡើងពេលចឹងទៅវាអត់សូវមានងាប់ទេពេលតកែខ្ញុំគាត់ផ្សំវាផ្ដេចវ័រអញ្ចឹងវាមានងាប់ច្រើនដោយសារតែវាអលួយក្នុងមែកវានេះលោកក្រោយតកែខ្ញុំគាត់នឹងផ្សំដូចអ្វីដែលខ្ញុំបានផ្សំហ្នឹងណាពួកអីវាលទ្ធផលចេញមកបានល្អវាអត់ស្ូវមានងាប់វាល្អណាស់អានេះផ្សំវ័ននៅលើរងដើម្បីយកកូនវាទុកយកទៅដាំយកធ្វើមេនៅរដូវក្តៅបីយកវ័រពីមេហ្នឹងពីដើមមេហ្នឹងយកវាមកដោតយកជាកូនសម្រាប់លក់ហើយនឹងដាំយកធ្វើមេបេះផ្លែនៅរដូវត្រជាក់នេះល្អឆ្នាំនឹងជោគជ័យសំសំកូនស្ទ្រូប៊េរីជោគជ័យល្អច្រើនហើយវាចាប់ផ្ដើមចាប់ឫសយើងដកពីនដកចកវាចេញអានាងាប់យើងដកវាបោះចោលណាកុំឲ្យវាអលួយដល់ដើមផ្សេងដកចកវាចេញដើម្បីឲ្យវាឆាប់លូតលាស់ឆាប់លូតលាស់ហើយកុំឲ្យវាអលួយគល់ឡើងងាប់យើងដកវាបោះចោលឆ្នាំនឹងផ្សំកូនបានល្អចិត្តទៅផ្ទះធ្វើរឿងជោគជ័យឲ្យតកែផ្សំកូនបានល្អ
ពេលដែលយើងចាក់ដកចកាក់ហើយដើមវានឹងឆាប់លូតលាស់ខែ4យើងនឹងដកវាទៅដាំយកធ្វើមេអានេះកូនជុកឆាំងអាផ្លែស្ទូបេរីលេខ1ហើយនឹងដីវាគេលាយជីមកស្រាប់ហើយដីវាសកៃដងកិនហើយនឹងជីនឹងឲ្យអរគុណ